ទស្សនកិច្ចនជទីគ្រប់ជាបន្តតានេះសម្បើលោកអ្នកនាងតតួជ្រាបនៅបอร์ดវិភិអន្តរជាតិថ្មីមួយបានលើកឡើងដែលចោទជាសម្នុថាតើចិនរៀនបានអវ័យខ្លះពីសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនខណៈចិនបានធ្វើការតកោតទោសឬក៏បង្ហាញការគ្រប់ត្រទៅកាន់លោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីននៅក្នុងសង្គ្រាមនេះទីដូច្នេះដើម្បីតតួជ្រាបលំអិតពីការចោទសួររបស់បอร์ดវិភិអន្តរជាតិខាងលើជាបន្តសម្បើលោកអ្នកនាងតាមដានទេសនានៅសិក្ខាវិរាកាទាំងស្រុងដោយតទៅ សង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែននៅមិនទាន់បិទបញ្ចប់នៅឡើយទេហើយក៏មិនទាន់មានសញ្ញាណាមួយបង្ហាញថានឹងបញ្ចប់នៅពេលណានោះដែរចំពោះមុខការព្រមានថាកងតបរុស្ស៊ីកំពុងតែដកថយប្រមូលកម្លាំងនិងរៀបចំយុទ្ធសាស្ត្រឡើងវិញដើម្បីវាយកាន់កាប់តំបន់ភ ieck ខាងកើតរបស់ប្រទេសអ៊ុយក្រែនទាំងស្រុងសារ៉ាត់អាមេរិក នឹងសម្ព័ន្ធមិត្តលោកខាងលិចរួមទាំងប្រទេសភិកចរនដែលជាសមាជិកអង្គការសាជាប្រជាធិបតេយ្យសព្វតែបានថ្កោលទោសថាការប្រើកម្លាំងយោធារបស់រុស្ស៊ីលុយអ៊្រេនគឺជាតង្វើឈ្លានពានក៏ប៉ុន្តែជិនមិនបានថ្កោលទោសហើយក៏មិនបានបង្ហាញការគ្រប់គ្រងដល់សង្គ្រាមរបស់លោកពូទីននោះដែរខណៈដែលអ្នកជំនាញខ្លះយល់ថាជិនកំពុងតែរៀនសូត្រពីសង្គ្រាមនៅអ៊ុយក្រែនម្ល៉េះហើយ ថាតៅចិនកំពុងតែស្រង់មេរៀនអ្វីខ្លះពីបដពីសោតនៃសង្គ្រាមរបស់រុស្ស៊ីហើយថាតៅវិមានជាប់ពាក់ព័ន្ធអ្វីទៅនឹងអនាគតរបស់ចិននិងកោះតៃវ៉ាន់ចិននឹងមិនផ្លាស់ប្ដូរគោលនយោបាយចំពោះរុស្ស៊ីនោះទេទោះបីជាមានការអំពាវនាវពីសាររដ្ឋអាមេរិកនិងបណ្ដាប្រទេសលោកខាងលិចឲ្យចិនផ្លាស់ប្ដូរគោលនយោបាយសពថ្ងៃរបស់ខ្លួនចំពោះរុស្ស៊ីក៏ដោយតែការផ្លាស់ប្ដូរគោលនយោបាយ ទុំណាមួយរបស់ចិនតំណងជាណឹងมันអាចធ្វើទៅរួចនោះទេពីព្រោះចិនដឹងច្បាស់ហើយថាការបោះបង់ចោលរុស្ស៊ីมันអាចធ្វើឲ្យសាររដ្ឋអាមេរិកបោះបង់ចោលគណនីដែលຈັດទុកចិនជាសត្រូវភូមិសាស្ត្រនយោបាយរបស់ខ្លួននៅក្នុងសតវត្សទី21នោះដែរផ្ទុយទៅវិញបើចិនផាត់រុស្ស៊ីចោលនោះចិនខ្លួនឯងហើយជាអ្នកត្រូវប្រឈមមុខតែម្នាក់ឯងជាមួយនឹងអាមេរិកនិងលោកខាងលិចទៅថ្ងៃអនាគត ឬអាចនិយាយងាយស្ដាប់បើមានរុស្ស៊ីនៅក្បែរចិនអាចធ្វើឲ្យអាមេរិកឈឺក្បាលមិនតិចនោះទេពលគឺអាមេរិកត្រូវបែងចែកធនធានដល់ខ្លួនមានដើម្បីតามមើលរុស្ស៊ីនៅអឺរ៉ុបហើយឃ្លាំមើលចិននៅអាស៊ីសង្គ្រាមអ៊ុយក្រែនផ្ដាល់មេរៀននឹងឱកាសឲ្យចិនសង្គ្រាមនៅអ៊ុយក្រែនវាមិនមែនត្រឹមតៃជាបលោកនៃសង្គ្រាមត្រជាក់ថ្មីមួយរវាងរុស្ស៊ីនិងប្លុកលោកខាងលិចប៉ុណ្ណោះទេប៉ុន្តែ វិក្កោជាការធ្វើទេស្មួយដ.ធំទៅលើភាពរឹងមាំនៃតំណាក់តំណងរវាងចិននិងរុស្ស៊ីផងដែរហើយតំណាក់តំណងនេះនឹងត្រូវបានដំลายដោយសេដ្ឋកិច្ចតំណាក់តំណងការទូតនិងផលប្រយោជន៍យុទ្ធសាសទុបតលជាមួយនឹងលោកខាងលិចឬអាចនិយាយម្យ៉ាងទៀតបានថារុស្ស៊ីនឹងកាន់តែពឹងផ្អែកទៅលើចិនខ្លាំងទាំងសេដ្ឋកិច្ចបច្ចេកទេសនយោបាយនិងការទូតគឺអាស្រ័យថាតោលោកខាងលិចធ្វើឲ្យមូស្គូឯកាដល់កម្រិតណា នាយកជ្រ <sample> <coughs> ុំការធ្វើអរុស៊ីទុនខសោយដោយសារតែសង្គ្រាមឬក៏តុនកម្មបន្តែមិនចលាចលនិងមិនស្ថិរភាពវាគឺអាស្រ័យទៅនឹងផលប្រយោជន៍រយៈពេលវែងរបស់ចិនពីព្រោះថាចង់ឬមិនចង់វានឹងធ្វើអរុស៊ីកាន់តែត្រូវការចិនខ្លាំងជាងចិនត្រូវការអរុស៊ីដូចក្រោយតែពីឱកាសចិនក៏អាចស្រង់យកមេរៀនសំខាន់សំខាន់ពីសង្គ្រាមនៅអ៊ុយក្រែនផងដែរក្រុមអ្នកជំនាញលោកខាងលិចបាននិយាយថា ប្រសិទ្ធភាពនៃទនកម្មប្រឆាំងតំណឹងរុស្ស៊ីពីសំណាក់បណ្ដាប្រទេសលោកខាងលិចអាចនឹងកំញោញចិនកំឲ្យជោគគំរូតាមរុស្ស៊ីប្រើកម្លាំងយោធាទៅលើតៃវ៉ាន់ជាការពិតណាមានមេរៀនដ៏មានតម្លៃ៣យ៉ាងដែលចិនកំពុងតែរៀនពីសង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែនមួយយ៉ាងចិនអាចនឹងធ្វើការសន្និដ្ឋានថា ការប្រើកម្លាំងយោធាលើកោះតៃវ៉ាន់ក្នុងពេលអនាគតដ៏ឆ្ងាយឬមជ្ឈំហើយគួរផ្សំទៅនឹងបរិបត្តិបច្ចុប្បន្នដែលបកសម្ពន្ធប្រជាជនលេចរឹករៀងឡើងជាបន្តបន្តនៅក្រោមយុទ្ធសាស្ត្រ Indo-Pacific របស់សហរដ្ឋអាមេរិកដូចជា AUKUS ឬក៏ Quad ក៏មិនអាចធ្វើទៅបានឡើយផ្ទុយទៅវិញអ្វីដែលជនត្រូវធ្វើគឺមានតែខំប្រឹងពង្រឹងសមត្ថភាពខ្លួនឯងរងចាំឱកាសល្អមកដល់ ចំណែកអមេរិកទី2គឺចិននឹងបង្កើនគោលនយោបាយកាត់បន្ថយការពឹងផ្អែកទៅលើប្រព័ន្ធហិរញ្ញវត្ថុលោកខាងលិចបច្ចេកវិទ្យានិងធនធានប៉ុន្តែរឿងបែបនេះគឺវាមិនអាចប្រៅពេលមួយឆ្នាំឬក៏2ឆ្នាំចង់សម្រេចវាឲ្យបាននោះទេចុងក្រោយគេចិននឹងរៀនសូត្រពីកំហុសឆ្គងរបស់កងតោបរុស្ស៊ីទៅលើសមរភូមិសង្គ្រាមអ៊ុយក្រែនការទូតនិងជាពិសេសគឺប្រព័ន្ធផ្សព្វផ្សាយតែម្ដង ដោយដែលជិនធ្លាប់បានរៀនសូត្រពីប្រជាជាតិនៃអតីតសាធិភពសូវៀតដែលមានរៀនមួយជួយឲ្យជិនពង្រឹងអធិបតេយ្យរបស់ខ្លួនកំឡុងទសវត្សឆ្នាំ1990និងខ្លាយទៅជាមហាអំណាចមួយដូចសពថ្ងៃជិនព្យាយាមធ្វើយ៉ាងណាក៏ឲ្យមានវាសនាដូចរុស្ស៊ីថ្នាក់ដឹកនាំជិនបានមើលឃើញយ៉ាងច្បាស់ពីសាមគ្គីភាពរបស់លោកខាងលិចនៅក្នុងការចាត់វិធានការឆ្លើយតបប្រឆាំងទៅនឹងរុស្ស៊ីដែលនេះ បាននឹងកំពុងតែធ្វើឲ្យចិនធ្វើសកម្មភាពយ៉ាងប្រុងប្រយ័ត្នជុំវិញសង្គ្រាមនៅអ៊ុយក្រែនចាប់តាំងពីសង្គ្រាមផ្ទុះឡើងមករឿងមួយដែលគេតែងតែលើកយកមកចោទប្រកាន់នៅស្រុកចិននោះគឺចិនត្រូវតែពង្រឹងសេដ្ឋកិច្ចបច្ចេកវិទ្យានិងអភិវឌ្ឍសមត្ថភាពយោធាឲ្យមានសមត្ថភាពការប្រកួតប្រជែងតាមរយៈការពង្រឹងសមត្ថភាពផ្ទៃក្នុងនេះចិនសង្ឃឹមថាអាចនឹងការប្រកួតខ្លួនពីផលវិបាក ឬក៏ការខូចខាតដោយដារុស៊ីកំពុងតែជួបប្រទេសនោះគឺដំណកម្មសេដ្ឋកិច្ចຕົວយ៉ាងភ្លៀមភ្លៀមនៅក្រៅដែនសង្គ្រាមផ្ទុះឡើងចិត្តបានធ្វើសកម្មភាពយ៉ាងប្រុងប្រយ័តពាក់ពួនតនឹងតំណាក់តំនងសេដ្ឋកិច្ចជាមួយនឹងរុស៊ីធ្វើដូចនេះដើម្បីធានាឲ្យបានថាក្រមហ៊ុនចិននិងមិនជាប់ដំណកម្មលោកខាងលិចដោយសារតែរុស៊ីនោះទេមិនតែប៉ុណ្ណោះនៅពេលដែលក្រមមន្ត្រីលោកខាងលិចមួយចំនួនទាញភ្ជាប់តៃវ៉ាន់និងអ៊ុយក្រែន ចិនបានចេញមុខប្រមានដោយច្រានចោលថាតៃវ៉ាន់មិនមែនជាអុយក្រែននោះទេព្រោះថាតៃវ៉ាន់សពថ្ងៃគឺជាផ្នែកមួយរបស់ចិនរួចស្រេចទៅហើយដូច្នេះជាទ្រឹស្តីចិននឹងបន្តគ្រប់គ្រងនិងជួយរុស្ស៊ីតាមដែលអាចធ្វើទៅបានហើយគុណសាររដ្ឋអាមេរិកនិងលោកខាងលិចតែជាការអនុវត្តចិននឹងនៅតែប្រឹងធ្វើយ៉ាងណាមិនឲ្យខ្លួនឯងធ្លាក់ជ្រោះដោយសារតែជួយរុស្ស៊ីនោះឡើយ ບໍລິរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅບໍລິរីមេកុងឡែនផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ